ហើយចំណេញខែបាទមែនទេបាទវាពីសាដែរហើយថាវាប្លុកឲ្យឈ្មោះថាស្ដាយវាអា French door French door V ហ្នឹងហើយ Ba. Yeah, nay anh hết. Yeah. Oh, my goodness. Oh, yeah. Ba. អូ អានឹង ល្អ អានឹង ហ្នឹង ហ្នឹងវាមានប៉ះខ្វល់ពីទេបាទគេហ្នឹងណាគាត់នៅវាខាងក្រៅវាហើយមើលដល់ប្រូដាក់អត់មានចាំសម្រាប់ទេ Để chẳng thấy cái gì. Để không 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 thấy cái gì.